Silver Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពកាលពីថ្ងៃកន្លងទៅនេះគឺថាក្រុមហ៊ុន 7MG បាទបានរៀបចំនៅពិធីចែកដីឡូចំនួន2500ឡូបន្ថែមទៀតជូនដល់អតិថិជនដែលកាលពីពេលកន្លងទៅគឺថាដីឡូចំនួន2លើកហើយបាទដែលត្រូវបានចែកជូនដល់អតិថិជនរបស់ខ្លួនហើយនៅក្នុងវត្តមាននៃពិធីអបអរសាទរនោះយើងឃើញមានលោកមេឃុំបាទលោកមេឃុំមេងជាងហេងនឹងវត្តមានរបស់លោកអង្គាស្រីចន្ទធូតំណាងក្រុមហ៊ុន 7NG នៅក្នុងពិធីនេះផងដែរនឹងអញ្ញាធមមូលដ្ឋានក៏ដូចជាតំណាងលោកដីឡូនិងលោកលេខាធិការរបស់ក្រុមហ៊ុន 7NG និងអតិថិជនជាច្រើនអ្នកផងដែរដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនោះហើយកម្មវិធីចែកដីឡូដល់អតិថិជនរបស់ខ្លួនគឺធ្វើឡើងជាលើកទី3ដែលលើកទី1នោះគឺបានធ្វើរួចមកហើយចំនួន1500ឡូហើយលើកទី2គឺចំនួន2500ឡូហើយលើកទី3នេះគឺចំនួន2500ឡូទៀតតាមការបញ្ជាក់របស់លោកអុកញ៉ាចន្ទធូលោកបានបញ្ជាក់ថាក្រុមហ៊ុន 7NG មានផែនការនឹងចែកដីឡូជូនដល់អតិថិជនរបស់ខ្លួនឲ្យអស់តែម្ដងគឺមានប្រមាណជាជាង10000ឡូក្នុងបំណាច់ឆ្នាំ2019នោះបាទសូមជម្រាបជូនដល់ប្រិមិត្តដែលកំពុងតែតាមដានទស្សនានៅព័ត៌មានពេលល្ងាចមេតាជ្រាបផងដែរថានៅទឹកដី Skyland 7NG នោះគឺមានគេហៅថាកម្មវិធីជាច្រើនក្រុមការរៀបចំរបស់ក្រុមហ៊ុន 7NG ដែលកន្លងមកថ្មីៗនេះគឺថាមានទាំងកម្មវិធីតាំងពីពណ៌គោនិងប្រកួតប្រជែងពូជគោផងហើយកម្មវិធីនេះគឺនៅតែបន្តធ្វើជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យបាទនៅក្នុងទឹកដីឃុំវិហារសួរបាទបងប្អូនអាចអញ្ជើញទៅដេញថ្លៃទិញគោក៏ដូចជាទេសនានៅពូជគោបាទជាច្រើនដែលដាក់តាំងបង្ហាញនៅទីនោះដែលស្ថិតនៅក្នុងភូមិវិហារសួរដែលជាតំបន់អភិវឌ្ឍន៍ 7NG ឃុំវិហារសួរស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលហើយនៅក្នុងនោះដែរយើងឃើញមានគោជាច្រើនដូចជាគោប្រភេទពូជ Brahman Beefmaster Brangus Harina ពូជទឹកដោះគោយកទឹកដោះគោយកសាច់និងពូជគោក្នុងស្រុកផងដែរដែលត្រូវបានដាក់បង្ហាញនិងដាក់ដេញថ្លៃនោះទៀតផងបាទហើយថ្មីថ្មីនេះដែរគឺថាក្រុមហ៊ុន 7NG ក៏បានផ្ដល់នៅមូលនិធិរបស់ខ្លួនបាទដែលបានមកពីការតាំងពីពណ៌ដេញថ្លៃគោរបស់ខ្លួនថវិកាប្រមាណជាជាង57លានរៀលបានប្រគល់ជូនទៅដល់មន្ទីរពេទ្យគុណធបុផាផងដែរដែលលោកស្រីសុធិរិទ្ធតំណាងលោកអង្គាស្រីចន្ទធូបានបញ្ជាក់នៅក្នុងពិធីនៃការប្រគល់នៅថវិកាជូនដល់មន្ទីរពេទ្យគុណធបុផាថាមូលហេតុចម្បងនៃការផ្ដល់ថវិកាសប្បុរសធម៌នេះគឺកើតចេញពីបេះដូងនិងឆន្ទៈក្នុងការរួមចំណែកជួយដល់កិច្ចការសង្គមនិងសប្បុរសធម៌ជាពិសេសគឺមន្ទីរពេទ្យគុណធបុផាដែលបានបំពេញបេសកកម្មយ៉ាងល្អប្រសើរជួយតជីវិតទីរក់នឹងកុមារកម្ពុជាជាច្រើនសែនលានអ្នកបាទចាចាអញ្ចឹងឃើញថាជាមួយនឹងការចូលរួមចំណែកយ៉ាងល្អខ្លាំងមែនតើចាប់ពីក្រុមហ៊ុន 7NG ដែលមានលោកអង្គាស្រីចន្ទធូដែលជាតំណាងក្រុមហ៊ុនតែម្ដងចាហើយក៏មាននៅការជួយជ្រោមជ្រែងការហៅថាការចូលរួមចំណែកស្រមួលទៅលើមន្ទីរពេទ្យគុណធបុផាព្រោះមន្ទីរពេទ្យនេះគឺជួយច្រើនទៅលើជីវិតកុមារកម្ពុជារាប់ពាន់រាប់ម៉ឺនហើយបានជាសះស្បើយក៏ដូចជាបានទទួលនៅជីវិតមួយថ្មីដែលស្រស់បំព្រងហើយមិនត្រឹមតែប៉ុណ្ណោះក៏ខាងពីសេវាកម្មរបស់ក្រុមហ៊ុន Jasmine NG បានផ្ដល់នៅដីឡូជាច្រើនចាស់រយច្រើនពាន់ដីឡូសម្រាប់ដល់អតិថិជនរបស់គាត់ចាជើងជាមួយនេះគឺពិតជាឱកាសល្អពិសេសខ្លាំងមែនទែនពីក្រុមហ៊ុន 7NG បាទទេវីនៅក្នុងតំបន់អភិវឌ្ឍន៍ 7NG នេះគឺជាទឹកដីដែលកំពុងតែមានការចាប់អារម្មណ៍ខ្លាំងហើយជាទស្សនៈយល់ឃើញរបស់លោកអញ្ញាស្រីចន្ទធូគឺថាលោកបានបញ្ជាក់ហើយនៅក្នុងពិធីចែកដីឡូលើកទី3នោះគាត់ថាទឹកដីវិហារសួរគឺប្រែក្លាយជាទឹកដីអភិវឌ្ឍមួយហើយដែលមានរោងចក្រជាច្រើនផងដែរដែលបំរើដល់ជីវភាពប្រជាពលរដ្ឋយើងនៅតំបន់នោះគឺថាអាចធ្វើជាកម្មកតាកម្មការនីរោងចក្រនោះរាប់ពាន់អ្នកទៅហើយបាទអញ្ចឹងគឺអ្នកវិនិយោគទុនផ្សេងផ្សេងនោះគឺថាគាត់ចាប់អារម្មណ៍គាត់បានទៅធ្វើជារោងចក្រផ្សេងផ្សេងនៅក្នុងហើយ
បន្តទៅទៀតនៅពេលអនាគតដ៏ខ្លីមានរោងចក្រផ្សេងទៀតដូចរោងចក្រសម្លៀកបំពាក់រោងចក្រលីអូផលិតគ្រឿងក្នុងស្ត្រីណាសធិសវិវីបាទមានទាំងលីអូអាតណូមានជាដើមនេះគឺមានផលិតរោងចក្រផលិតគ្រឿងក្នុងនឹងទៀតបាទអញ្ចឹងបងប្អូនយើងជាច្រើននៅទីនោះគឺសប្បាយរីករាយហើយទឹកដីដែលមានការអភិវឌ្ឍអញ្ចឹងតាមការបញ្ជាក់របស់លោកអង្គញាសិលចន្ទធូគឺថាជាទីក្រុងរណបទី3នៅក្នុងប្រទេសកម្ពុជាដែលនឹងត្រូវរៀបចំអភិវឌ្ឍទាំងហេដ្ឋារចនាសម្ព័ន្ធយឺរូបគឺផ្លូវបេតុងស្អាតផ្លឹងធំធំប្រព័ន្ធទឹកភ្លើងអីមានទាំងអស់ហើយហេដ្ឋីឡូនោះគឺអត់សល់ច្រើនទេបាទលោកខ្ទេចបាទគឺអតិថិជនចាប់អារម្មណ៍ទៅទិញគ្រប់គ្នាហើយអញ្ចឹងហើយបានថានៅក្នុងព័ត៌មានកន្លងមកមានការបដិងផ្ដាល់លេចលឺណាថាក្រុមហ៊ុន 7NG នឹងគឺលក់ដីខ្យល់លក់ដីខ្សោយស្អុយហីមែនទេបាទបាទតាមពិតគាត់ទៅរកដីគាត់អត់ឃើញរកអត់ឃើញអត់មានលិខិតស្នាមបញ្ជាក់ច្បាស់លោកគាត់បែរទៅជាបដិងក្រុមហ៊ុន 7NG ថាលក់ដីឲ្យគាត់អត់មានដីឲ្យណាអញ្ចឹងអតិថិជនដែលយើងបានធ្វើសម្ភាសជាក់ស្ដែងកន្លងមកគឺចែកដីលោលើកទី3ហើយបាទគាត់បានទទួលទាំងអស់គ្រប់គ្រប់គ្នាហើយសម្ភាសទៅថាគាត់បានទទួលគាត់ទិញដីគឺបានដីបាទអត់មានបាត់ដីអីទៅណាទេអញ្ចឹងបានន័យថាអ្វីក៏ដោយដែលក្រុមហ៊ុន 7NG ប្រកបមុខរបរនេះគេហៅថាសច្ចធម៌បើតាមការបញ្ជាក់របស់ក្រុមគ្រួសារក្រុមហ៊ុន 7NG នេះបាទតាំងពីអង្គការស្រីចធាស្រីសធាបាទស្រីចន្ទធូស្រីចន្ទថនគឺថាគឺជាគ្រួសារសច្ចធម៌បាទដែលប្រកបអាជីវកម្មវិនិយោគណាលក់អ្វីក៏ដោយគឺថាលក់ដោយសុចរិតសុចរិតអញ្ចឹងគឺគ្មានការបោកប្រាស់អីទេហើយអាជ្ញាធរមូលដ្ឋាននៅទីនោះមានតែការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមហ៊ុន 7NG ក្នុងការរួមចំណែកអភិវឌ្ឍមូលដ្ឋាននៅទីនោះបាទអញ្ចឹងដីឡើងថ្លៃក៏ដោយសារ 7NG ទីនោះដែរប្រជាពលរដ្ឋក៏មានដីលក់បានលុយបាទអាចយកលុយនេះទៅបង្កបង្កើតជីវភាពរស់នៅមុខរបរឲ្យផ្សេងផ្សេងទៀតឲ្យជីវភាពរបស់គាត់ធូរធារបានដូច្នេះគឺថាបំណាច់ឆ្នាំ2019នេះអតិថិជនទាំងអស់របស់ដីឡូ 7NG នឹងទទួលបាននៅប្លង់បាទទទួលបាននៅកម្មសិទ្ធិបាទត្រឹមត្រូវស្របច្បាប់ 100% តែម្ដងបាទ